គណៈបសុគ្រូជាតិពីខੰងភៀកគីលោកសំរាំងស៊ីប្រមានថាការទម្លាក់ចោលប័ណ្ណចត់ប្រកັນរបស់តុលាការប្រទេសបារាំងលើលោកសំរាំងស៊ីគឺជាការបង្ហាញឲ្យឃើញថាប័ណ្ណរដ្ឋនានាដែលកើតមានឡើងនៅកម្ពុជាគឺជាការទទួលហត់ត្រូវរបបបារាំងខ្លាំងលោកហ៊ុនសែនសេចក្តីថ្លែងការណ៍របស់គណៈបសុគ្រូជាតិភៀកគីលោកសំរាំងស៊ីកាលពីថ្ងៃទី11ខែតុលាបានចេញផ្សាយជាសាធារណៈថា សេចក្តីសម្រេចរបស់តុលាការទីក្រុងប៉ារីសដែលបានសម្រេចឲ្យលោកស ாம் រង្ស៊ីរួចផុតពីការចោទប្រកាន់មិនមែនគ្រាន់តែជាជាជ័យជំនះផ្ទាល់ខ្លួនរបស់លោកស ாம் រង្ស៊ីនោះទេប៉ុន្តែជាពលលុយយុទ្ធធម៌ដ៏ធំមួយសម្រាប់ជនស្រោត្រង់ដែលបានរងគ្រោះយ៉ាងអយុត្តិធម៌ក្រោមការដឹកនាំរបស់លោកហ៊ុនសែនពីកន្លងមកការអះអាងនេះធ្វើឡើងបន្ទាប់ពីតុលាការនៃប្រទេសបារាំងបានប្រកាសសាលក្រមទម្លាក់ប charges ចោទប្រកាន់ទៅលើលោកស ாம் រង្ស៊ីចំពោះបណ្ដឹងរបស់លោកហ៊ុនសែននិងលោកឌីវិជាកាលពីឆ្នាំ2019កន្លងទៅ ទោះជាបែបនេះក្តីលោកហ៊ុនសែនបានផ្សព្វផ្សាយសេចក្តីប្រកាសព័ត៌មាននៃមេធាវីបារាំងរបស់លោកកាលពីថ្ងៃអង្គារម្សិលមិញថាសាលាដំបងប្រទេសបារាំងបានវិនិច្ឆ័យយ៉ាងច្បាស់ថាការចោទប្រកាន់របស់លោកសំរង្ស៊ីលើលោកហ៊ុនសែនដែលថាជាអ្នកនៅពីក្រោយនៃការស្លាប់របស់លោកហុកឡង់ឌីគឺពំមិញមូលដ្ឋាននឹងអំណះអំណាងច្បាស់លាស់ប្រពន្ធដដែលបញ្ជាក់ថាតុលាការបារាំងបានចាត់ទុកថាលោកសំរង្ស៊ីមានមូលដ្ឋាន លក្ខឋានអង្ហេតតិចទួយបំផុតក្នុងការគមត្រូលលើការចាប់ប្រកាន់របស់ខ្លួនជាពិសេសករណីផ្ដាល់រូបថតដែលមានគុណភាពមិនច្បាស់ល្អអំពីបំណៃនៃអដ្ឋមភិក្កច្ចដែលมันអាចបច្ចាក់បានថាបំណៃនៃអដ្ឋមភិក្កច្ចនោះកើតចេញពីការផ្ទុះក្របបៃកឬជាការធ្លាក់ធម្មតានោះទេដោយมันមានរបាយការណ៍ពីអ្នកជំនាញមកសំអាងនោះជុំវិញបញ្ហានេះលោកហ៊ុនសែនអាច បានអះអង្គនៅក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតក្នុងទីក្រុងភ្នំពេញកាលពីថ្ងៃទី11ខែតុលាឆ្នាំ2022នេះថាលោកបានអរគុណចំពោះទឡការបរិងដែលបានផ្តល់យុទ្ធធម៌សម្រាប់ប្រពលោកលោកហ៊ុនសែនបញ្ជាក់ថាពីកម្ពុជាទៅដល់ប្រទេសបរិងលោកចង់បានត្រឹមតែពាក្យសាសស្អំថាលោកមិនមែនជាអ្នកនៅពីក្រោយនៃការស្លាប់របស់លោកហុកឡុងឌីដោយការចាប់ប្រក annt លោករបស់លោកសំរងស៊ីតែប៉ុណ្ណោះ ចំណាយអតីត кме អ្នកនាំពាក្យប្រចាំលោកសំរងស៊ីបានសរសេរនៅលើទំព័រ Facebook របស់លោកកាពីម្សិលមិញនេះដែលថាលោកហ៊ុនសែនអត់ចេះអានអសបបារាំងទេហើយក៏មិនអាចភូតផោពុរដ្ឋបានដែរព្រោះថាតុលាការបារាំងបានបញ្ជាក់យ៉ាងច្បាស់ហើយថាលោកហ៊ុនសែននិងលោកឌីវិជាបានចាញ់ក្តីហើយចំពោះមុខសាលាដំបូងទីក្រុងប៉ារីសចំណាយលោកសំរងស៊ីបានឈ្នះក្តីចំពោះមុខតុលាការលើសំណុំរឿងនេះ ជុំវិញសាលក្រមតឡការអឺរិកនៃប្រទេសបារាំងនេះទាំងលោកហ៊ុនសែននិងលោកសំរង្ស៊ីសុទ្ធតែអះអាងថាខ្លួនជាអ្នកឈ្នះក្តីលើកសំណុំរឿងនេះដូចគ្នាប៉ុន្តែអ្នកសង្កេតការលើលើកឡើងថាអ្នកដែលចាញ់គឺមានតែប្រជាជាតិខ្មែរតែប៉ុណ្ណោះព្រោះអ្នកនយោបាយជាន់ខ្ពស់ទាំងអស់នេះបានយករឿងកំពេចកំពុកទៅតទាងគ្នានៅតឡការបរទេសដែលជាការបន្តបង្អាពពូចអំបោខ្មែរដែលធ្លាប់តែមានប្រវត្តិថ្លៃធ្នូដោយសារតកាចង់ឈ្នះចាញ់របស់អ្នកនយោបាយទាំងអស់នេះក្រុមអ្នកគ្រប់គ្រង សិទ្ធិការងារនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លោកខុនផារ៉ូបានសរសេរនៅលើកាណេនីហ្វេសប៊ុករបស់លោកនៅថ្ងៃនេះថាមេដឹកនាំនយោបាយចាស់ចាស់គួរតែរៀនអត់អោនឲ្យគ្នានិងទប់មុខឲ្យគ្នាទៅវិញទៅមកលោកបានຖາມថាគួរតែខ្មាស់តុលាការប្រទេសបារាំងទៅវិញទេដែលបានកាត់ក្តីដោយយកគោលការណ៍សមធម៌អនុគ្រោះនិងយុគយលរវាងភាគីដែលប្រើសិទ្ធិនិងភាគីដែលមានអំណាចរបស់កម្ពុជាលើបណ្ដឹងនេះ កាលពីខែសីហាឆ្នាំ2019លោកហ៊ុនសែននឹងកូនប្រសាររបស់លោកគឺលោកឌីវិជាដែលត្រូវជាកូនប្រុសបង្កើតរបស់លោកហុកឡងឌីបានដាក់ពាក្យបំណងទៅតុលាការថ្នាក់ទីបនៃប្រទេសបារាំងប្តឹងលោកសំរងស៊ីពីបទបរាហាកេរបន្ទាប់ពីលោកសំរងស៊ីអះអាងកាលពីដើមខែមីធុនាឆ្នាំ2019ដោយចោទថាលោកហ៊ុនសែនបានដាក់ក្របបីសម្រាប់លោកហុកឡងឌីកាលពីឆ្នាំ2008បន្ទាប់ពីជិះរដ្ឋាភិបាលកម្ពុជា ធ្លាប់បានអង្កថាការស្លាប់របស់អតីតអក្សរសិល្ប៍នគរបាលចិត្តរូបនោះជាការស្លាប់ដោយរន្ទះបាញ់បង្កឡើងដោយគ្រោះធម្មជាតិយ៉ាងណាក្តៅ